maybe ជាការកងទ័ពអ៊ុយក្រែននៅភ ieck កែប្រតិនៅតែរងចាំបាត់បញ្ជាតាមបីបាក់វិលុរំដោះបាក់មូតមកវិញនៅផ្នែកខ្លះដែលតំបន់នេះត្រូវបានតបរុស្ស៊ីវាយកាន់កាប់បានកណះតបកំភ្លើងធំនិងតបរថក្រោះរបស់អ៊ុយក្រែននេះប្រងព ريب អស់ហើយនោះ សេចក្តីរាយការណ៍របស់សារព័ត៌មាន The Fence Express នៃចក្រភពអង់គ្លេសបានចោទប្រកាន់កាលពីថ្ងៃទី25មេសានេះបានច្រឹងប្រព័ន្ធរបស់ក្រសួងការបរទេសអ៊ុយក្រែនបានអះអាងថាមេតពរបស់អ៊ុយក្រែនប្រចាំការនៅភ ieck ខាងកើតប្រទេសជាពិសេសគឺនៅក្នុងខេត្តដូនេកនៃសមរភូមិចំនួន4ធំនៅក្នុងតំបន់នេះ កំពង់ដែរងចាំបတ်បញ្ជាពីថ្នាក់លើពីលោកអដាំស្នៃរបស់ខ្លួនថាតើបញ្ជាឲ្យវិលុកចូវទៅទីក្រុងបាក់មូតនិងលីម៉န်នៅពេលណាគឺវិលសន្ទុបតែម្ដងដែលនៅខណៈនេះ Defense Express បានចොបខ្សែថារក្រោះរបស់ពួកបច្ចម្ប្រតិទិសបានដាក់ពង្រាយត្រៀមរុញរអអស់ហើយនៅទីតាំងរបស់ពួកគេនៅខ្សែត្រៀមនៃទីក្រុងបាក់មូតនិងលីម៉န် Adam Seney Alexander Zieski មានបញ្ជាការប្រចាំការនៅភ ieck កងកែបប្រទេសនៃកងតបអ៊ុយក្រែនបាននិយាយថាស្ថានភាពសង្គ្រាមនៅភ ieck កងកែបប្រទេសជាពិសេសគឺនៅក្នុងខេត្តដូន្យាក់មានសមរភូមលីម៉ានមានបាក់មូតមានអានិជការមានវ៉ូលីដាមានម៉ារីការ ព្រឹត្តិការណ៍នេះមិនដែលបង្អង់មិនដកណានោះទីជាពិសេសគឺនៅបាក់មុតដែរកងទ័ពរុស្ស៊ីកំពុងសម្រ وق វិយដើម្បីរុញកងទ័ពអ៊ុក្រែនចេញពីទីតាំងមួយចំនួននៅក្នុងរបបនេះតែពុំអាចរុលចូលបានទៀតនោះទីលោកបញ្ជាថានៅពេលនេះកងទ័ពរបស់លោកនៅតែរងចាំតែបັດបញ្ជាពីធនាគារលើតែប៉ុណ្ណោះគឺវិយដាច់ព្រាត់យកទឹកដីរំដោះធំឃុំសង្កាត់ទីតាំងមកវិញពីកងទ័ពរុស្ស៊ី ប <gabung> ាក់មូតជាសមរភូមិកដៅកគប់ជាងគេទាំងអស់នៅក្នុងសមរភូមិនៅក្នុងខេត្តដូនញិកនេះការប្រយុទ្ធគ្នាខ្លាំងបំផុតនៅដំណាក់កាល3ខែចុងក្រោយនេះដែលទីបំផុតក្រុមទាហានស៊ីឈ្នួលបានសមអន្តរាគម2កងទ័ពក្រសួងកាពារជាតិទាំងអន្តរាគមកំភ្លើងធំ រ៉ូហតដាល់មីស៊ីលនិងអន្តរាគមន៍ដោយតបអាកាសទៀតផង។តាមបីវាយប្រាច់ព្រាត់វាយកាន់កាប់បាក់មុតនេះបើតាមដំណឹងមកថាក្រមតិហ៊ានស៊ីឈ្នួលនៅនឹងក្រុមនេះដែលអន្តរាគមន៍ដោយតបក្រសួងការបរទេសរុស្ស៊ីនោះគឺវាយយកកាន់កាប់បាក់មុតបានប្រមាណជា70%មកដល់ពេលនេះប៉ុន្តែ30%ទៀតគឺ២ខែហើយវាយពុំចោលខ្សែត្រៀមរបស់តបអ៊ុក្រែននោះទេ។ მე ជាការរកនេះបានបញ្ជាក់ថាការប៉ុនប៉ងមិនបានសម្រេចរបស់តបរុស្ស៊ីចុងក្រិចនេះបានកំពុងតែស្ថិតនៅក្នុងភាពតក់ក្រក់ហើយពួកគេសូមអន្តរាគមពីទបពិសេសពិសេសទបឆាត់យោងទៀតផងក៏មិនអាចរុលចូលទឹកដីថែមទៀតរបស់កងទ័ពអ៊ុយក្រែនដូចទីអដាមស្នៃអេលិកសែរស៊ីស្គីបានវិចັດទៀតថាដាកមូតកងទ័ពអ៊ុយក្រែននឹងកំណត់ជោគវាសនារបស់ទីក្រុងមួយនេះ ដែលខ្ទីខ្ទីតហើយនេះគឺយ៉ាងយូរមួយសពាហ라ទៀតនឹងបានដឹងថាតើវាត្រូវធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនវិញឬកងកងទ័ពរុស្ស៊ីយកបានទាំងអស់ប៉ុន្តែនៅពេលនេះលោកថាសាភវិទត្រៀមរួចអស់ហើយរង់ចាំតែបញ្ជាពិធៈលើដើម្បីវិែកបកយកទឹកដីដែលកងទ័ពរុស្ស៊ីយកបានពីកងទ័ពរបស់លោកនោះគឺអត់បាន ជាមួយនឹងការប្រព្រឹត្តកំភ្លឹកធំនឹងរកគ្រោះធនឈុនដែលเติบមកដល់ដៃកងទ័ពរបស់លោកនៅពេលនេះនៅក្នុងសមរភូមិបាក់មុតនេះនិងសមរភូមិអឌីយេកាប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy ផ្ទាល់ផ្ទៃនេះបានទៅដល់ទីតាំងទាំងពីរនេះដើម្បីចោះសួរសកតបកងទ័ពរបស់លោក នៅកណាត់ដីសម្បូរភូមិនេះកម្ពុជាបានប្រយុទ្ធគ្នាយ៉ាងក្តៅគគុកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky មិនបានបញ្ជាឲ្យกองតាររបស់លោកបោះបង់ចោលឬក៏ដកថយការប្រយុទ្ធនោះទេ។លោក Zelensky ថ្លែងថាអ៊ុយក្រែននឹងមិនបណ្តោយឲ្យទ្លាក់នៅក្នុងដៃរុស្ស៊ីដាច់ខាតប៉ុន្តែនៅពេលនេះលោកបានបង្ហើបថាតើត្រីយក្បាច់មួយត្រឡប់មកវិញនៅពេលណានោះទេដែលទឹកដីមួយចំនួនទ្លាក់នៅក្នុងដៃរបស់กองតពររុស្ស៊ី ចុងក្រោយនេះ Defense Express បានចប់សាច់ថាមកតាមប្រព័ន្ធចារកម្មរបស់អ៊ុយក្រែននិងអុក្លេនោះការត្រៀមលក្ខណៈដើម្បីវាយបោកយកទឹកដីរបស់អ៊ុយក្រែនមកវិញពីភាគីរុស្ស៊ីនោះនៅលីម៉ាន់គឺរងចាំតែការបញ្ជាពីលោកប្រធានាធិបតី Volodymyr Zelensky តបប៉ុណ្ណោះ pertin krom ti hen si knul vo ne krup gen geny prikusin tvai tvai nih ban tlaing prab tau krasuang ka pi chet rusitha begmut tamnao nong thlak chao te dai kong toap ukraine veng mon chu nok te pro pe nih toap ukraine ban bangkaen kamlang toap robas pu ke rob meun neak ruoch te hai tham tieng kampleuk thom rok kros trauv ban rika mok tha riek krup oh hai keu rong cham tae banchia oy ve lok taepna លោកបានទទូជដល់ក្រសួងកាពីជាតិរុស្ស៊ីថាបើទ័ពរបស់លោកនិងសហការជាមួយនឹងតរុស្ស៊ីយកមិនបានបែកមូតនៅប្រមាណសប្តាហ៍ទីនេះគឺវាជាពម្រុយទេនឹងត្រូវទ័ពអ៊ុយក្រែនវាយកបានទីតាំងរបស់ពួកគីវវិញ សហគមន៍ជម្រាបថាបែកមូតស្ថិតនៅក្នុងសមរភូមិដកដងកុកមួយក្នុងសមរភូមិ4សមរភូមិទៀតនៅក្នុងខេត្តដូនែកក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសសមរភូមិទាំង5នោះមានអឌីជាការមានវ៉ូលីដាមានម៉ារីការមានលីម៉ានីនៅតែស្ថិតក្នុងដៃរបស់กองតោបអ៊ុយក្រែននៅឡើយដូចទី នៅអាលីដាកងតោកអ៊ុក្រែនមានភាពខ្លាំងជាងកងតោករុស្ស៊ីនៅអាឌីយេកាកងតោកអ៊ុក្រែនមានភាពខ្លាំងជាងកងតោករុស្ស៊ី រុស្ស៊ីដល់វីរុញច្រានទប់រុស្ស៊ីឲ្យបាក់ទប់ទៀតផងដូច្នេះហើយបានជាវិរិយសន័យឯកម្នាក់របស់រុស្ស៊ីប្រចាំការនៅអានីយាការនេះត្រូវបានក្រសួងកាពារជាតិអ៊ុយក្រែនដកហូតอำนาจនិងបណ្ដឹងចេញពីក្របខ័ណ្ឌក្រសួងកាពារជាតិទៀតផងដោយសារតែត្រូវបានស្ដីបន្ទោសថាធ្វើឲ្យបាត់បង់កងទ័ពជាច្រើនហើយវីរុលទៅមុខមិនរួចបែកជាត្រូវកងទ័ពអ៊ុយក្រែនវីរុញច្រានទៀតផង បាត់ដល់ពេលនេះសាគ្រាមវាជិតដល់450ថ្ងៃទៅហើយទបរុស្ស៊ីបើតាមប្រពုហចារកម្មរបស់អាមេរិកនោះគឺបាត់បង់នៅលើសមរភូមិប្រមាណជាចោលដល់230000នាក់ទៅហើយចំណែកឯទបអ៊ុយក្រែនក៏បាត់បង់ប្រមាណជា110000នាក់ទៅហើយការបាត់បង់នេះគឺមានទបស្លាប់មានទបរងរបួសនិងទបរត់ចោលសមរភូមិ